សប្បាយអត់សប្បាយបាយវិញទៀត ណាគេថា hiking សប្បាយសប្បាយខ្លាំងហើយលោកអើយល្ងិនមុខចង់ខ្យល់ចាប់នៅតាមផ្លូវនឹងបើអត់មានអាឈើខ្ញុំកាន់នៅដៃនេះទេមិនដឹងល្អល់ប្រហែលដងគ្រាន់ឃើញផ្លូវដើរគឺចង់ទៅផ្ទះវិញហ្មងតស៊ូស្បើមកណាងើបតាំងម៉ោង6និយាយលេងឯងងើបម៉ោង7 អរគុណបងគេ អស់ខ្ញុំភ្លេចប្រាប់ខ្ញុំមក hiking នៅលើភ្នំមួយនៅក្នុងប្រទេសកូឡាប្រទេសកូឡាឡាំពូទីក្រុងកូឡាឡាំពូប្រទេសម៉ាឡេភ្នំហ្នឹងអត់សូវខ្ពស់មែនទេខ្ញុំចំណាយពេលប្រហែលជា50នាទីបានទៅដល់លើប៉ុន្តែនៅតាមផ្លូវអត់ដឹងឈប់មែនដងហើយកូននេះឈ្មោះកធីមិត្តភក្តិខ្ញុំមិនខ្មែរណាវៀតណាមគាត់ចាស់ខ្មែរតិចតិច ជំរាបសួរបងជំរាបសួរចាក់ចាក់អីគេចាក់ព្រីវិញ ចាស់ព្រៃវែងក៏ចាស់អញ្ចឹង ហើយនៅតាមផ្លូវឈប់ថតរូបថតអីចាណា ច្រឡំដូរសលេង error បច្ចេកទេស សប្បាយសាហាយព្រៃសៃ សួរថាវាចេះខ្មែរមកពីណាខ្ញុំនឹងឲ្យព្រៀនវាមិញហៅសិតតែគាត់ឲ្យជិះវាប្រាំ ស្បាយអ្នកទាំងគ្នាឡើងមកដល់ហើយនេះអ្នកទាំងគ្នាគាត់គេភ្លួនេះ ហើយនៅតាមផ្លូវពូនេះអត់ដឹងមកពីណាបេះ blueberry ឲ្យខ្ញុំញ៉ាំកុំធ្វើតាមខ្ញុំណាអ្នកអត់ដែលស្គាល់អីអីកុំញ៉ាំខ្ញុំអាងមិត្តភក្តិមកជាមួយច្រើនហើយចេះញ៉ាំតើអត់អីដែរ Edible? Yeah. Have you eaten that? I already ate just now. កថៃអើយ your friend. Time no see. មិនយល់ហ្មងឡើងមកដល់លើនៅមានជីមកហាត់ទៀត គេខ្លាចជើងអត់ទាន់ហត់ដល់ Wow. ស្បាយណាស់ទាំងអស់គ្នានេះចង់ខ្យល់ចាប់ហើយឡើយនេះ Sorry, the other two guys. ឥឡូវកុំឲ្យអសទ្ធាយើងចូលរួមហាត់មួយគេដែរតែឈឺណាស់ទាំងអស់គ្នាឈប់ហើយគេមានដាក់កញ្ចក់ដាក់អីឲ្យយើង selfie អីចឹងណា Trời ơi, monkey. ហើយកធីនឹងប៉ុណ្ណាញោះខ្ញុំឥឡូវវាយគ្នាមួយវាមួយតែកុំឃើញអញ្ចឹងណាខ្ញុំវាយអត់ដែរឈ្នះគេហើយឲ្យទៅនៅមួយកធីលេងមួយគ្នាដូចកូនក្មេងលេងឆ្អែតឆ្អន់នេះយើងក៏ចោះមកវិញហើយនៅតាមផ្លូវយើងឃើញ friend friend យើងពីពីរនាក់និយាយទៅខ្ញុំខ្លាច friend ហ្នឹងហ្មងខ្លាចផងអាណិតផងចង់ឲ្យមកភក្តិខ្ញុំក៏ទិញចេកឲ្យ friend ញ៉ាំលេងការឡើងភ្នំនេះវាដូចផ្លូវជីវិតយើងអញ្ចឹងវាអត់ដេកអត់ដប់មានឡើងមានចោះ តែបើហត់សម្រាប់សិនសម្រាប់ហើយទៅមុខទៀតកុំចោះចាញ់ទៅឲ្យដល់លើមិនដឹងថាទេសភាពស្អាតមកអរគុណដែលបានមើលដល់ទីបញ្ចប់bye bye.